លោកអ្នកសប្បុរសជាទីមេត្រីប្រជាពលរដ្ឋជាច្រើននៅតែមានការខ្វះខាតបន្តពីទទួលការរងគ្រោះដោយទឹកជំនន់នាពេលកន្លងមកកម្មវិធីមនុស្សធម៌ពុទ្ធកសមាគមខ្មែរសហរដ្ឋអាមេរិកដែលមានព្រះអង្គគ្រូមឹងសានព្រះអង្គគ្រូប៉ាសុផលព្រះអង្គគ្រូហេងស៊ីថងនិងសមាជិកសមាជិកាបានសហការជាមួយនឹងកម្មវិធីមនុស្សធម៌វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ព្រះមហាធម្មេលង្ការចន្ទសិជនបានដឹកនាំទេយទាន បន្តការជួយសង្គ្រោះដល់ប្រជាពលរដ្ឋនៅថ្ងៃអាទិត្យ7កើតខែមករាឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី22ខែវិច្ឆិកាឆ្នាំ2020ក្រោមប្រធានបទសិល្បៈនៃការចែករំលែកដល់ប្រជាពលរដ្ឋរងគ្រោះនឹងក្រីក្រចំនួន100គ្រួសារដែលរស់នៅក្នុងភូមិតបៅភូមិស្មាច់ភូមិបោះស្បូវភូមិសូតមុន ភូមិកណ្ដាលស្ថិតនៅក្នុងឃុំបោះស្បូវស្រុកបណេប្រះខេត្តបន្ទាយមានជ័យក្នុងនោះមួយគ្រួសារទទួលបានអង្គរ25គីឡូមី1កេះត្រីខទឹកត្រីអំបិល1មួយភួយមួយនិងថវិកាចំនួន10000រៀលសម្រាប់ជួយសម្រួលជីវភាពក្នុងពេលជួបទុក្ខលំបាកនេះសូមអរព្រគុណនិងសូមអរគុណ